ទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងប្រទេសលីបង់អាកាសយានដ្ឋានបៃរូតបានលុបចោលនូវជើងហោះហើរដែលសារតែខ្លាចអំពីការសងសឹករបស់អ៊ីស្រាអែលខណៈដែលភាពតានតឹងបានកាន់ឡើងកាន់តែក្តៅរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាជើងហោះហើរមួយចំនួននៅអាកាសយានដ្ឋានអន្តរជាតិទីក្រុងបៃរូតនៃប្រទេសលីបង់ត្រូវបានលុបចោលឬពន្យាពេលដោយក្រុមហ៊ុនអាកាសយានលីបង់ Middle East Airlines ហៅកាត់ MEA បាននិយាយថាផលរំខាននេះមានជាប់ពាក់ព័ន្ធនឹងហានិភ័យធានារ៉ាប់រងខណៈភាពតានតឹងកាន់ឡើងកាន់តែក្តៅរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters បើតាមគេហទំព័រតាមដានជើងហោះហើរ Fly Radar 24ក្រុមអាកាសយានអាឡឺម៉ង់ Lufthansaបានលុបចោលជើងហោះហើរចំនួន3ឈ្មោះទៅកាន់ទីក្រុងបៃរូតដែលមានការវិភាគនៅរសៀលថ្ងៃច័ន្ទទី29ខែកក្កដានេះ Fly Radar 24បានដឹងទៀតថាក្រុមហ៊ុនអាកាសយានTurkey Airlines បានលុបចោលជើងហោះហើររបស់ខ្លួនកាលពីថ្ងៃអាទិត្យខណៈក្រុមហ៊ុនអាកាសយាន Greek Aegean Airlines ក្រុមហ៊ុន Ethiopian Air និងក្រុមហ៊ុនអាកាសយាន Middle East Airlines របស់លីបង់សុទ្ធតែបានលុបចោលជើងហោះហើរដែលមានការវិភាគចោះចោតនៅទីក្រុងបៃរូតនៅថ្ងៃច័ន្ទនេះក៏បញ្ជាក់ថាកាលពីថ្ងៃសៅរ៍បដាមុនក្របប្រកាសមួយក្របបានផ្ដាច់ជីវិតមនុស្ស12នាក់នៅក្នុងតំបន់ Golan Heights គ្រប់គ្រងដោយអ៊ីស្រាអែលដែលបង្កឲ្យមានការប្រយុទ្ធបារម្ភពីហានិភ័យនៃការផ្ទុះរាលដាលទៅជាសង្គ្រាមក្នុងតំបន់ទាំងមូលអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកចោទប្រកាន់ថាការវាយប្រហារនេះគឺជាស្នាដៃរបស់ក្រុម Hezbollah តែចលនាប្រដាប់អាវុធមានមូលដ្ឋានក្នុងប្រទេសលីបង់មួយនេះបានទាត់ចោលការចោទប្រកាន់នេះជាងនេះទៅទៀតការប្រយុទ្ធបារម្ភកាន់ឡើងរឹតតែខ្លាំងបន្ទាប់ពីគណៈរដ្ឋមន្ត្រីសន្តិសុខអ៊ីស្រាអែលកាលពីថ្ងៃអាទិត្យទី28ខែកក្កដាបានអនុញ្ញាតឲ្យរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីបេនជាមីន ណេតាន្យាហ៊ូចាត់វិធានការសងសឹកប្រឆាំងនឹងក្រុមហេសប៊ូឡា